បាទកម្រនឹងឲ្យដៃគូតតជួក្រុមច្រើនណាស់ដោយសារកាឡាកោបេសិកសាកាពីបេសិកវាធំកិនហើយនឹងអាវរ៉េតបាទរួមជាមួយនឹងខ្សែខ្សែកាពីស្លាប់បុកកឺក៏ដូចជាដូនីរ៉ូសហើយចំណាយឲ្យបម្រើកាពីមានពីររូបគឺអេរិកដេយើនិងវ៉ានីយ៉ាម៉ារួមជាមួយនឹងបម្រើបយុទ្ធ3នាក់គឺអេរិកឡាម៉ាឡាហារីខេននិងគ្រីស្ទៀនអេរិកសិនហើយតាមទីដៃទី1ឡូរីសអូខេអ្នកចាំទីដៃទី1ឡូរីសគឺគាត់របួសហើយចំណាយដេមបេឡេនឹងគឺគាត់ជ
bộc như tụi mình tụi mao là sao cái lá có prà bươn bươn như kia hay tụi rung lên rồi sụt như kia nưng chứ mình cứ tha ảnh mình crop ba trán là sao tụi rung lên bọc crew vực nó tụ chất sầm rộp khlang chứ ảnh si co ñom si co cứ tha lợi ích 2 smart ba ba bạn ơn quân primit sําหรับ ការ ព្យាករណ៍ របស់ ពួក យើង គឺ ថា គ្រាន់ តែ ជា ការ ព្យាករណ៍ ក៏ ដូច ជា បង្ហើប លេង លេង ទេ មិន ដឹង ថា ត្រូវ ឬ មិន ត្រូវ ទេ អាស្រ័យ ទៅ លើ ការ ប្រកួត ចប់ 90 នាទី បាទ សម្រាប់ កម្ម វិធី ថ្ងៃ នេះ គឺ ដល់ ពេល វេលា នឹង ត្រូវ ជម្រាប លា ប្រិយមិត្ត ទៅ ហើយ មាន ការ មាន ចន្លោះ ខ្វះ ខាត ក៏ ដូច ជា ចន្លោះ ប្រហោង ចំណុច ខ្វះ ខាត ខាង ណា ក៏ សូម មេត្តា កាន់ តែ ពី ទោស បាទ បាទ ពេល នេះ ខ្ញុំ ទឹក 2 អ្នក សូម ជម្រាប លា បាទ អត់ អជ័យ ជំនះ អប ជាមួយ ស្រា បៀ Gainsbourg Gainsbourg ផលិត ដោយ ជនជាតិ អាឡឺម៉ង់ ឈ្ងុយ ស្រា បៀ អាឡឺម៉ង់ ឆ្ងាញ់ លើស ពី ស្រា បៀ ធម្មតា